ពាក់កណ្ដាលឆ្នាំ2023កម្ពុជារកចំណូលបានជាង17លានដុល្លារពីការលក់សម្បត្តិចូលទស្សនាអង្គរ កត្រឹមរយៈពេល6ខែនៃឆ្នាំ2022នេះកម្ពុជាតាមរយៈគឺស្ថានអង្គររកចំណូលបានសរុប17លាន8សែន7ម៉ឺន7ពាន់400ដប8ដុល្លារអាមេរិកពីការលក់សម្បត្តិចូលទស្សនាតំបន់អង្គរនេះបើយោងតាមការចុះផ្សាយរបស់គឺស្ថានអង្គរដែលជាស្ថាប័នគ្រប់គ្រងលើសម្បត្តិឬបានចូលទស្សនាតំបន់អង្គរចំណូលដែលរកបាននេះមានការកើនឡើងជាង600%បើ បើធៀបទៅនឹងរយៈពេលដូចគ្នានៃឆ្នាំ2022ចំណូលប្រមាណជាង17លានដុល្លារនេះផងដែរជាចំណូលដែលរកបានក្នុងចំណោមភ្ញៀវទេសចរ7,000,000នាក់បើតាមទិន្នន័យដដែលបានឲ្យដឹងថាសម្រាប់ខែមិថុនាកន្លងទៅការលក់សម្បត្តិដល់ភ្ញៀវទេសចរមានចំនួន1,185,000,000 សម្រាប់នៅតំបន់ប្រាសាទកោះគេ6ខែលក់សម្បត្តិបានជាង9ម៉ឺនដុល្លារ ឆ្នាំ2021ដែលជាឆ្នាំដែលពិភពលោកកំពុងរមៀងក្នុងការដោះស្រាយជាមួយនឹងវិបត្តិ COVID-19 យ៉ាងណាមិញគឺស្ថានអង្គរជាគឺស្ថានសាធារណរដ្ឋបាលដែលបានបង្កើតឡើងកាលពីឆ្នាំ2016ដែលទទួលបានជំនួយបច្ចេកទេសពីក្រសួងទេសចរនិងជំនួយហិរញ្ញវត្ថុពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ